5 ថ្ងៃក៏ប្រាក់វត្ថុ5 ថ្ងៃហ្នឹងអឺគាត់គាត់ប្រាក់ខ្លួនហ្នឹងបាន5 ថ្ងៃហើយខ្ញុំចាំខ្លួនឯងដល់5 ថ្ងៃហើយចាំថាប្រាក់ថ្ងៃដំបូងមិនដែរហើយខ្ញុំព្រឹងពេញអស់ព្រឹងពេញទាំងអស់ហើយធ្វើទឹកខ្លួនអត់ពេលលេចទៅអត់សូវធ្វើក៏ពេលតប់ពេកខ្ញុំនិយាយទៅធ្វើធ្វើទឹកមិនមិនជួយញ៉ាញ៉ាព្រឹងអាយុដៃលាក់ជើងមុនវិញមកអូហ្នឹងថ្ងៃទី1ណាបាទអញ្ចឹងថ្ងៃទី2មិនដែរថ្ងៃទី2នៅញ៉ាក់នៅតែផងថ្ងៃទី3លេងអីលេងទៅនៅស្អីអីហើយគាត់ពាក់ហ្នឹងគាត់ឈឺអីគាត់មកពាក់ហ្នឹងអត់ដល់ដល់ដែរអត់ដល់ម៉ែអត់ដល់តែខ្លួនឯងឈឺអីគាត់ទៅពាក់ហ្នឹងមិនដឹងមកថាឃើញអីអញ្ចឹងហើយចូលមុននឹងពាក់ហ្នឹងធ្វើទុកអីខ្លាំងមកជួយប្រាប់រៀបរាប់មើលមិនកាន់ឈឺដូចឈឺនេះឈឺនោះឈឺនេះឈឺនោះឈឺឡើងណាខ្លះឈឺចង់ព្រោះបន្លាយឈឺឈឺកែបាទបាទជិះក្បាលហើយចូលជិះពោះហ្នឹងដុំពោះហ្នឹងមិនដែរដុំពោះហ្នឹងអត់ដូចអត់ស្អុះឈឺហ្នឹងអត់ស្អុះឈឺទេណាបាទតែចុកម្ដងដងគាត់ចុកហ្នឹងខ្លាំងញាក់ក៏ព្រោះខ្លួនខ្ញុំថាហូបអីដូចរបៀបពួកអីខុសហ្នឹងចុកតែឥឡូវលេចអីណាពីមុនខ្ញុំហូបលបែកហូបស្អីហ្នឹងដល់ចុកវាហ្មងចាអត់ខ្ញុំមិនដឹងមូលហេតុអីតើទៅពេលពាក់មិនដឹងមូលហេតុខ្ញុំអត់ប្រាប់ចឹងទៅណាព្រោះឯងពាក់ហ្នឹងគាត់ដឹងថាខ្លួនគាត់ហ្នឹងមានដុំពោះដុំពោះហ្នឹងស្ទើរតែពួកខ្មោចខ្មោចអ្នកតាធ្វើកែចំបុកហ្នឹងច្រើនណាស់ហើយខ្មោចហ្នឹងមិនខ្មោចអីខ្មោចមិនគួរពេលដូចបងនិយាយចឹងមិនខ្ញុំចាប់ព្រឹងពួកណាស់បងនិយាយហ្នឹងខ្ញុំព្រឹងហ្នឹងតែលេងនេះបាទគាត់ព្រឹងពួកដូចនេះតែបងនិយាយចង់ឯងមួយព្រឹងឥឡូវបានកាត់ដាច់អស់ហើយជាសះស្បើយជាសះស្បើយច្រើនហើយយើងប្រែរយៈពេលមិនសឹមអីយើងស្លាប់ដែរតែស្លាប់មិនតាន់ថាមិនតាន់អស់ចិត្តដល់ពេលហ្នឹងឯទី5ហើយកាលពីខ្ញុំហូបអីអបាក់ស្អីរៀងខុសចំណៃដូចជាកឆាយដូចជាប្រការនេះអត់ហូបដល់ទីហ្នឹងបាទរសជាតិតែមើលតាមតាមណាណាទៀតមើលតែណាទៅសះហូបសះហូបទៀតដូចការនេះអោយខ្ញុំអត់ខ្ញុំចង់ពុតតិចអស់ខ្ញុំអត់ខ្ញុំហូបបើហូបទៅបបាក់យើងហ្នឹងឥឡូវអស់ខ្ញុំស្ទាបមើលហើយអស់ដល់អស់អីហើយតែមានហើយដុំស្មៅហ្នឹងហ៎ពួកខ្មោចពួកអ្នកតានៅក្នុងខ្លួនកាច់សបុកនៅឡើង20ឆ្នាំ30ឆ្នាំហើយចូល30ឆ្នាំហើយតាំងពីដួលធ្លាក់លើអាទិសអាទិសហ្នឹងមកតាំងក្មេងមកដល់ឥឡូវអពងគាត់ដឹងអត់ដឹងខ្លួនឯងគាត់យ៉ាងណាគាត់ពេលខ្ញុំធ្លាក់ដល់អាទិសកងដៃហ្នឹងកាន់ហាមួតមកបាត់មួតវិញដូចយើងយកគាំងហ្នឹងតែថាបាត់ខ្ញុំឈឺរហូតតែគាត់ពេលតាំងពីហ្នឹងមកដូចខ្នងខ្ញុំអង្គុយទៅរៀងអង្គុយយករៀងអោអញ្ចឹងបើថាពួកពពួកខ្មោចបិសាចវានៅក្នុងខ្លួនតាំងពីពេលហ្នឹងមកមកដល់ឥឡូវ30ឆ្នាំញីសលមីហ្នឹងមកញីហ្នឹងអន់ឡើងនេះឥឡូវបានជាសះស្បើយជាណាហើយអារម្មណ៍ក្នុងខ្លួនមិនដែរស្លាប់ខ្លាំងស្លាប់ខ្លាំងណាស់ដល់ពេលអ្នកអ្នកជំនឿហ្នឹងគាត់ស្លងកាត់មិនដឹងថាវាមិនអីទៅបាននេះអញ្ចឹងខ្ញុំដឹងខ្លួនណាស់មកសួរជឹកពោះជឿថាពោះរឹងបាក់ខ្លួនខ្ញុំអត់ដឹងខ្លួនអីរឹងពោះប៉ណ្ណឹងរហូតអីរឹងខំចុះហើយរៀនហើយតែមកពីណាមកថាខោកមានខោកមកបងបងហើយនៅខែណាកាយនៅតកាយទៀតអស់លុយអត់ហើយព្យាបាលមកព្យាបាល5ម៉ែត្រអត់លុយច្រើនមកអស់អីអស់អស់ទឹកអស់ទឹកឯងហើយតាំងតែញ៉ាំដល់ហ្នឹងតែ2000ម៉ា2000អឺ2000ហើយសម័យនេះសម័យនេះហើយនៅមានគ្រូព្យាបាលមិនយកលុយទៀត2024ហើយមិនយកទៅណាដូចថាអ្នកសាក់សោយគេមិនយកគេមានគេជូនមិនយកថាដែរមិនថាមិនយកទេតាមសទ្ធាតាមសទ្ធាមិនទៀមទៀតទេមិនទៀមទៀតទេមកគ្នាអត់ឲ្យថែមថៅកាអ្នកជំងឺពិតព្យាបាលពិតជាពិតត្រឡប់ទៅវិញរីករាយហើយអញ្ចឹងមានអីដំណរអរគុណដល់បារមីហើយសុខទុំគាត់ឈ្មោះហើយផ្ដាំផ្ញើទៅអ្នកខមមិនផងអ្នកខមមិនកុំចេះទៅខមមិនប្រេះផ្ដាសត
្រូវការរអ្នកជំងឺពិតមកវិញមកពិតជាពិតត្រឡប់ទៅវិញដល់រីករាយមិនទៀនទាបច្ច័យមិនយកលុយអញ្ចឹងថាមុននឹងកមិនអីគិតឲ្យវែងឆ្ងាយមុននឹងចូលកមិនកុំចេះតែកមិនព្រះផ្ដាស់ប្រាប់ផ្ញើទៅខាងអ្នកកមិនផងហើយវីដេអូនេះពីមុនមកមិនដែលសម្ភាសអ្នកជំងឺទេជីឲ្យត្រឡប់ទៅវិញមិនដែលសម្ភាសប៉ុន្តែដោយសារឃើញកមិនជាច្រើននៅក្នុងកមិនអញ្ចឹងឯងបានសម្ភាសឲ្យបានស្ដាប់បានដឹងបានឮມັນយកមកលេងសើចទេហើយក៏មិនមែនបំពល់សង្គមដែរព្យាបាលពិតអ្នកជំងឺពិតមកពិតគឺជាពិតហើយមិនយកបច្ច័យទេមិនទៀនទាទេស្រ័យតែគាត់ឲ្យប្រហែលក៏យកដែរមិនថា 5,000 10,000 ឬក៏ 20,000 តាមសធាបើអត់លើកតែម្រាមដៃ10ខ្មែរតែប៉ុណ្ណឹងគឺចប់មើលជូនដោយស្នាមញញឹមត្រឡប់ទៅវិញជា 100% បាទសូមអរគុណ។